តោះគ្នាយើងថ្ងៃនេះដែរខ្ញុំមកឲ្យគ្នាយើងឆ្លើយសំណួរខ្ញុំដើម្បីយកកាត VIP ពីខ្ញុំមកស្លឹកអញ្ចឹងណាកាត VIP ប្រចាំអាទិត្យណាហើយបើសិនជាគ្នាយើងណាដែលចង់បានកាត VIP ប្រចាំអាទិត្យពីខ្ញុំអ្នកគ្នាកុំភ្លេចទស្សនាវីដេអូនេះពីដើមរហូតដល់ចប់ហើយកុំភ្លេចជួយចុច like ចុចបេះដូងឲ្យខ្ញុំម្នាក់មួយផងគ្នាយើងហើយមួយទៀតសម្រាប់អ្នកដែលមើលនៅក្នុង TikTok អ្នកគ្នាកុំភ្លេចជួយចុច copy link ក៏ដូចជាចុច repost ផងបើថាអត់ចុច copy link អត់ចុច repost អត់ចុច follow ទេគឺថាឆ្លើយត្រូវក៏អត់បានដែរគ្នាយើងដោយសារតែប្រហែលថ្ងៃនេះគេល្បីរឿងបាញ់ custom 4ស្មើក៏ដូចជាបាញ់12 team tournament អីចឹងណាគ្នាយើងព្រោះអីគេល្បីរឿងហ្នឹងខ្ញុំនឹកឃើញកាលឆ្នាំ2020 2021 2019អីហ្នឹងគឺថាខ្ញុំនឹកឃើញ team មួយអ្នកគ្នាហើយសំណួរដែលខ្ញុំចង់សួរគ្នាយើងហ្នឹងខ្ញុំចង់សួរថាតើ team ណាល្បីជាងគេនៅឆ្នាំ2019 20 21ហ្នឹងគឺថា team គាត់មានតែ4នាក់ឯងគ្នាយើងកាលជំនាន់ហ្នឹងគ្នាគាត់4នាក់ហ្នឹងសិតតែអ្នក live game អ្នកធ្វើវីដេអូទាំងអស់អីចឹងណាហើយកាលហ្នឹងគឺថា team គាត់ល្បីខ្លាំងមែនទែនហើយសំណួរដែលខ្ញុំចង់សួរគ្នាយើងហ្នឹងចង់សួរថា team ណាអ្នកគ្នាអ្នកគ្នាដឹងកុំភ្លេចជួយ comment ផងដើម្បីទទួលកាត VIP ពីខ្ញុំមួយសន្លឹកអីចឹងណាហើយគ្នាយើងជំនាន់ហ្នឹងប្រហែលជាដឹងហើយថា team ណាល្បីគាត់ធ្លាប់ឡើងទៅប្រកួតទៅអីដែរអញ្ចឹងណាហើយខ្ញុំបញ្ជាក់ឲ្យគ្នាគាត់មានតែ4នាក់អ្នកធ្វើវីដេអូកាលជំនាន់ហ្នឹងល្បីយោល្បីយោប្រហើយអូខ្ញុំនិយាយខុសច្រឡំ team គាត់មានតែ4នាក់ចង់និយាយថា team គាត់អ្នក live អ្នកធ្វើវីដេអូគឺមានតែ4នាក់ទេសម្រាប់កូន team គាត់ខ្ញុំអត់ដឹងថាប្រហែលអ្នកទេជំនាន់ហ្នឹងតែខ្ញុំស្គាល់តែគាត់4នាក់អីចឹងណាហ្នឹងហើយហើយបើគ្នាយើងដឹងគ្នាយើងកុំភ្លេចជួយ comment ផងថា team ណា team ណីអាជំនាន់ហ្នឹងតសេរីចាស់មិនដឹងអីចឹងណាគ្នាគ្នាយើងថ្មីថ្មីប្រហែលជាអត់ស្គាល់អត់ដឹងទេក្មេងៗនឹងវាលេងជំនាន់ក្រោយយាយហើយសឹកក្មេងជំនាន់ក្រោយយីទៅដូចខ្លួនឯងសេរីចាស់អីចឹងណាហ្នឹងហើយគ្នាយើងកុំភ្លេចជួយ comment ផងហើយ comment ត្រូវនឹងទទួលបានកាត VIP ពីខ្ញុំអីចឹងណាគ្នាយើងហ្នឹងហើយហើយវីដេអូនេះខ្ញុំចេញមករើសកូន team ផងដែរអ្នកគ្នាព្រោះអី team ខ្ញុំនៅខ្វះ5នាក់ទៀតអីចឹងណាដោយសារតែកូន team ខ្ញុំអត់ដែរលេងគឺខ្ញុំដកចោលអីចឹងណាហើយឥឡូវហ្នឹងគឺថាខ្វះ5នាក់ទៀតបើសម្រាប់គ្នាយើងណាដែលអត់ទាន់មាន team នៅគ្នាយើងអាចចូល team ខ្ញុំបានហើយគ្នាយើងណាដែលដៃ custom 4ស្មើហ្នឹងគឺថាត្រូវហើយព្រោះអីមានការប្រកួតលើក្រោយគឺថាខ្ញុំទៅដាក់ពាក្យចុះឈ្មោះនឹងគេដែរគ្នាយើងឥឡូវខ្ញុំមកបញ្ជាក់ពីសំណួរដែលខ្ញុំបានសួរទៅកាន់គ្នាយើងអញ្ចឹងណាបើគ្នាយើងណាទីត្រូវហើយគឺថាបាន like ច្រើនជាងគេគឺថាបានកាត VIP ពីខ្ញុំអញ្ចឹងណាគ្នាយើងហើយវីដេអូក៏មានតែប៉ុណ្្នឹងដែរគ្នាយើង bye bye.